ពីកដោបងប្អូនដឹងថ្ងៃណែឃើញនេះចាប់ដើមកដោបហ្នឹងដើមនៅក្រទេសបតលហើយយើងមកបេះបន្លែនេះដោបជាស្ពៃពីកដោបចាប់ដើមកដោបអាហ្នឹងវាយូរទៅវាកដោបអញ្ចឹងមកណាបងថាទៅព្រះនេះទៅសក់ជិតទុំហើយសក់មានផ្លែនេះបែរមើលនេះបែរនេះអីហៅប្រទេសអ៊ីតាលីហ្នឹងបែរមកឯងដឹងហ្នឹង